ហើយខ្ញុំមកបន្តទស្សន៍ទាយនៅរាសីឆ្នាំទាំង6ដែលឆ្នាំទាំង6ដែលរាសីឡើងខ្លាំងនៅចុងខែ5ចុងខែ5ខែប្រហែលដល់ខែឧសភាគាត់ដល់ពេលឡាយយូរទៅគ្រូមហាជុំចង់វិញរង្វាន់ណាបាទចង់វិញរង្វាន់ហើយអញ្ចឹងបងប្អូនកុំអាលរង្វាន់ចាំស្ដាប់ទាំងអស់គ្នាថាតើរាសីនៅក្នុងខែឧសភាចុងខែហ្នឹងអ្នកណាខ្លះរាសីឡើងបាទខ្ញុំនឹងចាប់ផ្ដើមគូសទាយជូនលោកអ្នកទាំងអស់គ្នានៅពេលឥឡូវហ្នឹងអញ្ចឹងសូមបងប្អូនទាំងអស់រង់ចាំស្ដាប់ទៅបាទអញ្ចឹងតើបងប្អូននៅក្នុងចាប់ពីថ្ងៃទី20ដល់ថ្ងៃទី31ខែចាប់ពីថ្ងៃទី20ដល់ថ្ងៃទី31ខែឧសភាចុងខែ5ហ្នឹងគឺមានឆ្នាំចំនួន6ដែលរាសីឡើងខ្លាំងហើយឡើងរយៈពេលបាទឡើងរយៈពេល11ថ្ងៃពីថ្ងៃ20ដល់ថ្ងៃទី31ខែ5មានឆ្នាំចំនួន6រាសីឡើងអញ្ចឹងឆ្នាំទី1គឺបងប្អូនកូនក្មួយដែលកើតនៅឆ្នាំឆ្លូវឆ្នាំឆ្លូវគឺជាកំពូលឆ្នាំដែលរាសីឡើងរយៈពេល10ថ្ងៃជាប់គ្នាចាប់ពីថ្ងៃទី20ដល់ថ្ងៃទី31ខែឧសភាឆ្នាំ2024រាសីលោកអ្នកឡើងដូចព្យុះឆ្នាំឆ្លូវតម្រូវលើសត្វគោឧសភរាជសត្វគោឧសភរាជគឺជាសត្វគោដែលមានឫទ្ធិមានអំណាចមានដេកជះខ្លាំងពូកែជាសត្វគោដែលជួយចម្រើនរុងរឿងអញ្ចឹងបងប្អូនកូនក្មួយណាដែលកើតឆ្នាំឆ្លូវពងសត្វគោគឺនឹងទទួលបានលាភបានសំណាងរយៈពេលរហូតដល់ទៅ11ថ្ងៃពីថ្ងៃទីពីថ្ងៃទីប្រហែលទៅពីថ្ងៃទី20ដល់ថ្ងៃទី31ខែឧសភាអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវសត្វគោឧសភរាជនឹងហោះត្រង់សំដៅទៅលើភ្នំមាសភ្នំពេជ្រតដើមមាសតដើមពេជ្រយកមកឲ្យយើងអ្នកដែលកើតឆ្នាំឆ្លូវអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវទាំងអស់មានលេខសំដាង946ពណ៌សំដាងគឺពណ៌ផ្កាឈូកពណ៌ភីងអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវខ្លះខមមិនលេខ946 share វីដេអូ3ដងដាក់លេខ946គឺជាលេខនាំលៀបនាំសំដាងឲ្យបងប្អូនពាក់អាវពណ៌ផ្កាឈូកគឺជាពណ៌នាំលៀបគឺជាពណ៌នាំសំដាងគឺជាពណ៌នាំជោគនាំជ័យនាំសេរីសុខស្បៃនាំសុខសុភមង្គលជូនលោកអ្នកចាប់ពីថ្ងៃនេះរហូតដល់ចុងខែឧសភាលោកអ្នកកើតឆ្នាំឆ្លូវនឹងរកស៊ីមានបានកាក់កប់លុយហូរចូលទួនទួនធ្វើអ្វីបានកាក់កប់ធ្វើអ្វីក៏បានជោគជ័យធ្វើអ្វីក៏ហេងធ្វើអ្វីក៏ចម្រើនរុងរឿងដែរអញ្ចឹងអ្នកកើតឆ្នាំឆ្លូវទាំងបរោះទាំងស្ត្រីសូមលោកអ្នកកុំភ្លេចខមមិនលេខ946ពណ៌សំដាងពណ៌ផ្កាឈូកដើម្បីទទួលលៀបទទួលជ័យដើម្បីទទួលនៅសេចក្តីសុខសេចក្តីចម្រើនរយៈពេល11ថ្ងៃចុងខែឧសភានេះនាំលៀបនាំសំដាងនាំកាក់កប់នាំហេងនាំលុយនាំមាសនាំប្រាក់ហូរចូលទាំងអស់គ្នាណាអញ្ចឹងអ្នកណាក៏ដោយដែលលក់ដូរមិនដាច់ប្រែមកលក់ដាច់អ្នកណាក៏ដោយដែលមិនហេងប្រែមកហេងអ្នកណាក៏ដោយដែលពិបាកកើតទុកអីគឺយើងចាំអត់មើលនៅចុងខែនេះគឺយើងនឹងរៀបសៃឡើងហើយធ្វើអ្វីបានកាក់កប់លឿនដំណឹងល្អធ្វើអ្វីរីចម្រើនអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លើខមមិនលេខ946ស្អែករកអាវពណ៌ផ្កាឈូកពាក់នេះពណ៌ផ្កាឈូកខ្ញុំពាក់អាវនេះគឺអាវភីងហ្មងថ្ងៃនេះបាទខ្ញុំពាក់អាវពណ៌ភីងហ្មងព្រោះរៀបសៃខ្ញុំថ្ងៃច័ន្ទនេះគឺគេឲ្យពាក់ពណ៌ផ្កាឈូកប៉ុន្តែបងប្អូនដែលឆ្នាំឆ្លើថ្ងៃស្អែកត្រូវពាក់ពណ៌ផ្កាឈូកដើម្បីនាំលៀបដើម្បីនាំសំណាងដើម្បីនាំជោគជ័យដើម្បីនាំមកនៃសុភមង្គលជូនដល់លោកអ្នកអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លើខមមិនលេខ946ពាក់អាវពណ៌ផ្កាឈូកនាំលៀបនាំសំណាងរយៈពេល11ថ្ងៃពីថ្ងៃទី20ដល់ថ្ងៃ31នាំលៀបនាំសំណាងអញ្ចឹងអរគុណណាស់លោកអ្នកជាបន្តគឺលោកអ្នកដែលកើតនៅឆ្នាំថោះលោកអ្នកដែលកើតនៅឆ្នាំថោះលេខសំណាង764ពណ៌សំណាងពណ៌ប្រផេះលោកអ្នកដែលកើតឆ្នាំថោះសត្វទន្សាយសសត្វទន្សាយសដែលជាតំណាងឲ្យឆ្នាំរបស់បងប្អូនមិនមែនជាទន្សាយស្រែមិនមែនជាទន្សាយកសិដ្ឋានទៀតទេពេលនេះគឺជាទន្សាយទេពទន្សាយទេវតាដែលទន្សាយនេះបានរត់យ៉ាងលឿនសំដៅទៅលើភ្នំមាសភ្នំទឹកហើយបាននាំយកនៅមាសនៅប្រាក់នៅពេជ្រនៅកែវនៅកងនៅពុទុសូរិកាលុយលានដុល្លារយកមកចែករំលែកឲ្យអ្នកទាំងឡាយណាដែលកើតនៅឆ្នាំថោះនៅទូទាំងពិភពលោកអញ្ចឹងអ្នកដែលកើតនៅឆ្នាំថោះទាំងឡាយទាំងពួងសូមលោកអ្នកចាប់ផ្ដើមខមមិនលេខ764ហើយ share វីដេអូនេះចេញបីដងដាក់លេខ764ដែលជាលេខនាំលៀបដែលជាលេខនាំសំណាងសម្រាប់លោកអ្នកអញ្ចឹងលេខ764គ
ឺជាលេខនំលៀបគឺជាលេខនំសំណាងសម្រាប់លោកអ្នកដែលកាត់ឆ្នាំផុសហើយលោកអ្នកស្អែកពាក់អាវពណ៌ប្រផេះគឺជាពណ៌ហុងស៊ុយពណ៌លៀបសំណាងជូនលោកអ្នកចឹងចាប់ពីថ្ងៃនេះរហូតដល់ដាច់ខែ5លោកអ្នកនឹងបានជោគជ័យលោកអ្នកនឹងបានរីកចម្រើនស្នេហាលោកអ្នកជួបនឹងភាពល្អប្រសើរសេចក្តីសុខសេចក្តីចម្រើនរស់ស៊ីមានបានអ្នកឈឺប្រែជាជាអ្នកក្រប្រែជាមានអ្នកអត់ប្រែជាបានអ្នកខ្មៅប្រែទៅជាសរាសីផ្ដាក់រាសីចុះប្រែជាជារាសីឡើងចឹងយើងចាំមានលៀបយើងចាំមានជ័យយើងចាំបាននៅសេចក្តីសុខសេចក្តីចម្រើនយើងហេងយើងបានកាក់ភពដោយបំងបងប្រាថ្នាចាប់តាំងពីថ្ងៃនេះម៉ោងនេះរាត្រីនេះតទៅសូមឲ្យយើងជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនកាក់កបរស់ស៊ីមានបានហេងហេងកាក់អប់រីកចម្រើនចាប់ពីពេលនេះតរៀងទៅឆ្នាំថោះចប់ពីឆ្នាំថោះចូលដល់ឆ្នាំវើកឆ្នាំវើកលោកអ្នកដែលកើតឆ្នាំវើកយើងមានលេខសំណាងគឺលេខ112ពណ៌សំណាងគឺពណ៌ក្រហមអញ្ចឹងលោកអ្នកណាដែលកើតនៅឆ្នាំវើកសូមលោកអ្នកខមមិននៅលេខសំណាងគឺលេខ112ហើយពណ៌សំណាងគឺពណ៌ក្រហមណាបាទលោកអ្នកដែលកើតឆ្នាំវើកសូមលោកអ្នកខមមិននៅលេខសំណាងគឺលេខ112ហើយពណ៌សំណាងគឺពណ៌ក្រហមបាទលោកអ្នកដែលកើតឆ្នាំវើកទាំងអស់សត្វស្វាសស្ដេចស្វាសដែលជាពៀនណូហនុមានប្រកបដោយរិទ្ធអំណាចដែលជាឈ្នះអមាសត្រូវជួយព្រះរាមច្បាំងឈ្នះក្រុងរាពយកនាងសីតាមកថ្វាយព្រះរាមវិញអញ្ចឹងអ្នកដែលកើតឆ្នាំស្វាទាំងអស់ឆ្នាំវើកទាំងបរោះទាំងស្ត្រីទាំងភេទទី3ស្វាសពេលនេះបានធ្វើដំណើរយ៉ាងលឿនហក់លោតផ្លោះច្រែកចក្រវាលទៅកើបយកអសុបទឹកដែលជាលៀបដែលជាសំណាងយកមកអញ្ចឹងតាមក្បួនជើងលេខគេថាអ្នកណាក៏ដោយឲ្យតែកើតឆ្នាំវើកចាប់ពីថ្ងៃទី20ដល់ថ្ងៃទី31លោកអ្នកនឹងមានលៀបនឹងមានសំណាងលោកអ្នកនឹងហេងលោកអ្នកនឹងកាក់កបលោកអ្នកនឹងរីកចម្រើនលោកអ្នកនឹងធ្វើអ្វីបានរីកចម្រើនកាក់កបតាំងពីពេលនេះរហូតរៀងទៅអញ្ចឹងអ្នកដែលកើតឆ្នាំវើកសូមលោកអ្នកខមមិនលេខ112ហើយលោកអ្នកពាក់អាវពណ៌ក្រហមដែលជាពណ៌នាំលៀបនាំសំណាងនៅខែស្អែកបាទហើយពណ៌សំណាងនេះមិនមែនពាក់តែមួយថ្ងៃទេណាបងប្អូនអាចពាក់មួយថ្ងៃហើយឈប់ពីថ្ងៃពាក់ទៀតទៅរយៈពេលមក10ថ្ងៃនេះពាក់អាវពណ៌ក្រហមឲ្យល្អបន្តិចទៅអ្នកកើតឆ្នាំវើករាសីឡើងខ្លាំងជោគជ័យរីកចម្រើនអញ្ចឹងអ្នកណាកើតឆ្នាំវើកកុំភ្លេចខមមិនលេខសំណាងគឺលេខ112ស្អាវីដេអូចេញដាក់លេខ112នាំលៀបនាំសំណាងណាជូនពរឲ្យបានស្កាក់កប់រីកចម្រើនសូមបន្តទៀតដល់អ្នកដែលកើតឆ្នាំខាលអ្នកដែលកើតឆ្នាំខាលលោកអ្នកដែលកើតឆ្នាំខាលសូមលោកអ្នកខមមិននៅលេខសំណាង436ពណ៌សំណាងពណ៌ខៀវខ្លាសខ្លាសគឺជាខ្លាដែលមានឫទ្ធិអំណាចឈ្នះអពពួកថនិកសត្វដតីខ្លាពេលនេះគឺជាខ្លាទេពដែលជាយានជំនិះរបស់ព្រះខ្លាដែលជាយានជំនិះរបស់ព្រះនេះបានចម្លងព្រះទៅចម្លងធននាំបុណ្យនាំកុសលនាំសេចក្តីសុខនាំសេចក្តីចម្រើនព្រះអង្គព្រះបានប្រទានមាសប្រទានពេជ្រប្រទានទ្រព្យដល់សត្វខ្លាសខ្លាសបានយកទ្រព្យសម្បត្តិនេះយកមកទុកយ៉ាងមហិមាទំនាយទីឋានអ្នកដែលកើតឆ្នាំខាលទាំងអស់ចាប់ពីថ្ងៃទី20ដល់ថ្ងៃទី31ខែ5រាសីលោកអ្នកឡើងខ្លាំងឡើងកប់ពពករីកចម្រើនរស់ស៊ីមានបានតិចតិចសុខដុមរមនាធ្វើអ្វីបានកាក់កបធ្វើអ្វីបានរីកចម្រើនហើយទទួលបាននៅជោគជ័យសេរីសុខស្ដីសុភមង្គលអញ្ចឹងអ្នកកើតឆ្នាំវើកទាំងបរោះទាំងស្ត្រីសូមលោកអ្នកកុំភ្លេចខមមិនលេខ436ហើយលោកអ្នកពាក់អាវពណ៌ខៀវនៅខែស្អែកនាំលៀបនាំសម្ដែងណាលោកអ្នកកើតឆ្នាំវើកទាំងអស់បាទហើយលោកអ្នកទាំងអស់គ្នាខ្ញុំសូមបើកអង្គងកញ្ចក់បន្តិចមិញនេះលោកអ្នកសួរខ្ញុំថាលោកគ្រូទីតាំងនៅណាហើយធ្វើម៉េចបានជួបតាងាប់ហើយកូនហើយដំណាក់កាលនេះហើយនៅសួរទីតាំងនៅណាទៀតទីតាំងខ្ញុំនៅផ្សារចំពូវ័ននៅមិននៅក្នុងផ្សារណានៅម្ដុំផ្សារចំពូវ័នផ្លូវជាតិលេខ4នៅម្ដុំផ្សារចំពូវ័នផ្លូវជាតិលេខ4បាទម្ដុំផ្សារចំពូវ័នផ្លូវជាតិលេខ4បងប្អូនបាច់ទេមកដល់សាជពូវ័នមកដល់វត្តជពូវ័នមកដល់សាលាប្រថមសិក្សាជពូវ័នបងប្អូនខលមកលេខ0994068637ខលមកលេខ07292938លេខ2ខ្សែនេះសិតតលេខដែលលោកអ្នកអាចទេសួរផ្លូវសួរនាំបានទេទីតាំងនៅណាផ្លូវនៅណាអីនៅណាណាបងប្អូនណាមកដល់ជួបខ្ញុំមកភាកច្រើនបងប្អូនមកជួបខ្ញុំពីម៉ោង8ជាងព្រឹកទៅដល់ម៉ោង5ល្ងាចហើយសួរខ្ញុំថាគ្រូមហាជុំថ្ងៃអាទិត្យមើលអត់ថ្ងៃណាខ្លះមើលថ្ងៃណាខ្លះអត់បើចង់មកថ្ងៃអាទិត្យកុំសួរមុនកុំសួរថ្ងៃអាទិត្យហ្មងអាចសួរមុនថ្ងៃថ្ងៃសៅរ៍កូនណាថ្ងៃសៅរ៍គ្រូមហាថ្ងៃអាទិត្យគ្រូមហាជុំមើលអត់បើគាត់មើលគាត់នឹងឆ្លើយប្រាប់បើអត់មើលគាត់នឹងឆ្លើយទេហើយលោកអ្នកអាចតាមដានតាមផេកថ្ងៃអាទិត្យខ្លះខ្ញុំបានសរសេរថាថ្ងៃអាទិត្យខ្ញុំមើលអញ្ចឹងណាបាទអញ្ចឹងទីតាំងស្រួលរកទេមកដល់សាជពូវ័នមកលោកអ្នកឃើញហើយហើយចំពោះលេខទូរស័ព្ទគឺលេខ09 40 86 37 29 29 38
បាទសុកបណ្ឌិតគាត់សុកគាត់ថាទូមានលោកគ្រូល្អល្អណាស់ច្បាស់ច្បាស់ក្បោះក្បាយទៀតអរគុណកូនអរគុណច្រើនចាអ្នកណាចង់មកជួបលោកគ្រូមហាជុំមកដល់ចំពូវ័នផ្សារចំពូវ័នផ្លូវជាតិលេខ4ថ្ងៃមុនអ៊ំស្រីមួយនៅតាកែវគាត់ឮថាវ័នវ័នវ័នគាត់មិនមកផ្សារចំពូវ័នណាគាត់ទៅវត្តនាគវ័នទៅវត្តនាគវ័នសួរអូខេគេអត់ស្គាល់សោះគ្រូមហាជុំតបមកគេឲ្យទេទូរស័ព្ទមកសួរថាមែននាគវ័នទេចំពូវ័នចឹងណាហើយជួបតែអ៊ំឯងនៅណាផ្ទះខ្ញុំនៅថ្មកូននៅចោមចៅងាប់អាចោមចៅមកចំពូវ័នជីកដី500ម៉ាត់ហ្នឹងអត់មកទៅជីកដល់វត្តនាគវ័នចូលដល់ភ្នំពេញជំរំស្នែបាត់ចឹងបងប្អូនកូនក្មួយលោកអ្នកដែលកំពុងតាមដានទស្សនាលើការ live របស់លោកគ្រូមហាជុំនៅក្នុងរៀបព្រៃនេះសូមបងប្អូនកូនក្មួយទាំងអស់បាទទទួលនៅលៀបទទួលនៅសំណាងណាហើយបើចង់ជួបតាក់ទងតាមលេខ09 40 86 37 07 29 29 38ឥឡូវយើងបន្តមកចូលដល់លោកអ្នកដែលកើតនៅឆ្នាំមមែបាទឆ្នាំមមែឆ្នាំមមែលេខសំណាង479ពណ៌សំណាងពណ៌ស្វាយអ្នកកើតឆ្នាំមមែស្អែកពាក់អាវពណ៌ស្វាយទាំងអស់គ្នាលោកអ្នកទាំងឡាយលោកអ្នកទាំងពួងជាទីគោរពនិងជាទីស្រឡាញ់រយៈពេល10ថ្ងៃពីថ្ងៃនេះដល់ថ្ងៃទី31ខែឧសភាឆ្នាំ2024គឺជាថ្ងៃពេលវេលាដែលល្អប្រពៃថ្លៃថ្លោដងម្ដងពុនពេកប្រមាណណាស់អញ្ចឹងសត្វពពែសត្វពពែដែលជាសត្វទេពរបស់លោកមេតបទេវតាពពែគឺជាសត្វទេពរបស់មេតបទេវតាជាយានជំនិះរបស់ព្រះពពែបានបោលហើយស្រែកនៅសំលេងជ័យជង្គប់យ៉ាងមានអត្តន័យខ្លាំងសារបានហោះហើរលើអាកាសវេហាទៅកាន់ភ្នំមាសនិងភ្នំពេជ្រទំនាយទាយថាអ្នកដែលកើតឆ្នាំមមែទាំងឡាយទាំងពួងទាំងបរោះទាំងស្ត្រីទាំងភេទទី3ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃ20ដល់ថ្ងៃ31ខែឧសភាអ្នកកើតឆ្នាំមមែនឹងចម្រើនជោគជ័យមានលាភមានជ័យហូរចូលធ្វើអ្វីបានកាក់កប់ធ្វើអ្វីបានល្អធ្វើអ្វីបានរុងរឿងធ្វើអ្វីក៏ល្អដែរអញ្ចឹងអ្នកកើតឆ្នាំមមែទាំងអស់ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី31ខែណាទៅបាទចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃ31ខែឧសភាទៅលោកអ្នកនឹងមានលាភលោកអ្នកនឹងមានជ័យហើយលោកអ្នកធ្វើនៅកិច្ចការអ្វីក៏បានសម្រេចដូចក្តីបំណងបងប្រាថ្នាដែលលោកអ្នកចង់បានលោកអ្នករកស៊ីមុខរបរអីក៏បានកាក់កប់លោកអ្នករកស៊ីជំនួញជួយនោអីក៏បានល្អអញ្ចឹងអ្នកដែលកើតឆ្នាំមមែទាំងអស់កុំបងអាយបងអងយូរនាំខាតពេលនាំខាតវេលាសូមលោកអ្នកខមមិននៅលេខសំណាងគឺលេខ479ហើយពណ៌សំណាងគឺពណ៌ស្វាយគឺជាពណ៌លាភគឺជាពណ៌ជ័យគឺជាពណ៌ហុងស៊ុយគឺជាពណ៌ដ៏ល្អណាស់សម្រាប់លោកអ្នកអញ្ចឹងអ្នកណាខ្លះកើតឆ្នាំមមែសូមលោកអ្នកខមមិនបាទសូមលោកអ្នកខមមិនលេខសំណាងដែលលោកគ្រូមហាជុំបានដាក់ជូនចាំលោកអ្នកខមមិនលេខសំណាងមកគឺជាលេខនាំលៀបលេខនាំសំណាងហើយចាប់ពីថ្ងៃនេះដល់ថ្ងៃ21ខែឧសភាលោកអ្នកនឹងមានលៀបលោកអ្នកនឹងមានជ័យលោកអ្នកធ្វើអ្វីបានកាក់កប់បានរីកចម្រើនហើយណាបងប្អូនណាបាទអញ្ចឹងអ្នកកើតឆ្នាំមមែទាំងអស់សូមលៀបសូមជ័យសូមសុខសូមចម្រើនអ្នកកើតឆ្នាំមមែទាំងអស់បាទនឹងមានលៀបមានសំណាងហូរចូលហើយចាំកូនចៅដែលកើតឆ្នាំមមែទាំងអស់ត្រៀមខ្លួនទទួលលៀបចាប់ពីថ្ងៃនេះថ្ងៃស្អែករហូតដល់ថ្ងៃទី31ខែឧសភាងាប់លៀបនាំសំណាងហើយបើចង់បានលៀបធ្វើម៉េចទៅខមមិនលេខសំណាងទៅលេខម៉ានទៅ479លេខ4លេខ7និងលេខ9ហើយបើចង់ហេងសេអាវីដេអូ line នឹង3ដងភ្លាមបាទដាក់លេខ479មកឡងលេខ1តើមានលេខប៉ុន្មានដែរចំនួនមុនណាប៉ុបាយ័នរ៉ាឌីយ៉ូបាយ័នហ្នឹងបាទគេនិយាយកាលចំនួនហ្នឹងខ្ញុំវាគ្មានទូរស័ព្ទគ្មានអីលេងគេហើយចឹងទៅកាលហ្នឹងគេមានអាឆ្នោតមហាសម្បត្តិមានឆ្នោតមហាសម្បត្តិហើយអ៊ំស្រីមួយហ្នឹងគាត់ដូចថាគាត់ស្រឡាញ់ខ្ញុំណាគាត់ដែលខ្ញុំទូទាយជិះគាត់មកលេងខ្ញុំរហូតមកជួយខ្ញុំជួយចាត់ចែងជួយអីអញ្ចឹងមើលថែមើលខ្ញុំអញ្ចឹងអីអញ្ចឹងណាមកទាយខ្ញុំជួយបោសអាសនៈបោសអីអញ្ចឹងទៅអីអញ្ចឹងទៅអ៊ំស្រីហ្នឹងហើយបន្ទាប់មកគាត់អ្នកចាក់កតុយលេខច្រើនហ្នឹងគាត់ចាក់កតុយលេខចាក់ឆ្នោតមហាសម្បត្តិច្រើនហ្នឹងអាឆ្នាំ2000ស្ដើង2001 2002 2003ហ្នឹងគាត់ចាក់ឆ្នោតមហាសម្បត្តិផ្ទះខ្ញុំនៅសាដេប៉ូហើយអញ្ចឹងឲ្យទៅដល់ម៉ោងប្រហែលជា2:11ហ្នឹងគាត់ចាប់បើកបោសបាយ័នណាបើកចាំបើកចាំបោសបាយ័នហ្នឹងហើយគាត់ក៏ចាំស្ដាប់ឆ្នោតមហាសម្បត្តិហើយមុនអាចេញឆ្នោតមហាសម្បត្តិគេហ្នឹងគេចេញអាឆ្នោតស្អីគេនោះបងប្អូនដែរឃើញហ្នឹង
ប៉ឡុងទី1គឺមានលេខ4ប៉ឡុងលេខ4គឺមានលេខ2ប៉ឡុងលេខ2គឺមានលេខ3សុំអញ្ជើញសាកសីតើប៉ឡុងលេខ1មានលេខប៉ុន្មានដែរអាហ្នឹងខ្ញុំទៅឃើញអាហ្នឹងខ្ញុំនិយាយលេងហ្នឹងបាទប៉ឡុងលេខ1គឺមានលេខ2ប៉ឡុងលេខ2គឺមានលេខ3ប៉ឡុងលេខ3គឺមានលេខ4អ្នកឃើញអនុស្សាវរីយ៍ឥឡូវអ៊ំហ្នឹងគាត់ស្លាប់បាត់ហើយបាទគាត់ទើបស្លាប់ជំងឺកូវីដហ្នឹងឯងកាលហ្នឹងគាត់អាយុប្រហែលជា60ជាងណាឥឡូវគាត់ស្លាប់ការគាត់ស្លាប់កូវីដហ្នឹងវា80គាត់80គាត់81ជំងឺហ្នឹងបាទអញ្ចឹងបងប្អូនឃើញហ៎អ្នកឃើញអាហ្នឹងបងប្អូនតន់ហ៎មានអ្នកណាតន់ហ៎មានអ្នកណាតន់ណាជំងឺប៉ឡុងលេខ1គឺមានលេខ2ប៉ឡុងលេខ2គឺមានលេខ3ប៉ឡុងលេខ3គឺមានលេខ4ជំងឺហ្នឹងប៉ុន្តែខ្ញុំមិនឯអ្នកចាក់កតុយលេខទេខ្ញុំមិនចូលចិត្តចាយទេប៉ុន្តែអ៊ំស្រីហ្នឹងគាត់អ្នកចាក់ហើយគាត់បកកែចាក់គាត់ត្រូវឆ្នោតរហូតខ្ញុំមានព្រះអង្គស្ពន់មួយធំមកផ្នែក4តកលានៅអាសនៈចាស់ខ្ញុំនៅសាដេប៉ូហ្នឹងខ្ញុំមានព្រះអង្គស្ពន់មួយផ្នែក4តកលាដល់ពេលអញ្ចឹងទៅខ្ញុំសូមជម្រាបជូនកូនកូនតាអ៊ំស្រីហ្នឹងគាត់មកផ្ទះខ្ញុំគាត់មិនមែនមកបង្រើខ្ញុំទេគាត់មកបង្រើព្រះដោយសារព្រះអង្គដែលខ្ញុំយកមកហ្នឹងផ្នែក4តកលាហ្នឹងកាលហ្នឹងខ្ញុំឲ្យតាតាស៊ូតាគេហៅតាមូដៃស្មិតតាមូដៃស្មិតនៅកំពង់លួងហ្នឹងកាលហ្នឹងឆ្លងស្ពានប្រៃក្តាមហ្នឹងឆ្លងសាឡាងអត់ទាន់មានស្ពានទេខ្ញុំទៅជាវព្រះអង្គហ្នឹងមកដោយសារគេបញ្យល់សពប្រាប់ខ្ញុំថាឲ្យខ្ញុំហ្នឹងទៅរកព្រះអង្គនៅខាងដព្រៃក្តាមអញ្ចឹងខ្ញុំទៅឆ្លងសាឡាងហ្នឹងទៅព្រៃក្តាមដើម្បីជាវព្រះអង្គហ្នឹងពីកំពង់លួងកាលហ្នឹងកំពង់លួងទៅឆ្លងដហើយអញ្ចឹងទៅខ្ញុំត្រូវឆ្លងដហ្នឹងទៅទិញទៅជាវព្រះអង្គស្ពាន់នឹងយកមកហើយខ្ញុំនិមន្តលោក9អង្គខាងក្នុងសត្វតែសម្បត្តិសំហើយសម្បត្តិសំជំនាន់ហ្នឹងអត់ទាន់មានច្រើនអង្គដែរឥឡូវឯងមុនមកបានសម្បត្តិសំខ្លះគ្រូចៅអធិការខ្លះយកមកធ្វើកម្មវិធីពុទ្ធិពិស័យនៅលើអាសនៈខ្ញុំហ្នឹងហើយថាព្រះអង្គនោះលោកមានរិទ្ធបារមីខាងណាអ្នកណាបន់អីសុំអីក៏បានដែរច្រើនហ្នឹងហើយចឹងអ៊ំស្រីហ្នឹងគាត់អត់លុយឯងកាលហ្នឹងគាត់មកអុជធុកសុំព្រះអង្គដើម្បីសុំលេខឆ្នោតស្រាប់តែសុំទៅដឹងយ៉ាងម៉េចគ្រាន់តែអុជធុកសុំព្រះអង្គអើយកូនចៅក្រមណាគ្មានលុយទេសុំលេខឆ្នោតព្រះអង្គគ្រាន់តែសុំឲ្យយកធុកទៅអុជគាត់វាដៃមកជ្រូកផ្លែប៉មមកផ្លែជ្រូកផ្លែប៉មមកផ្លែគាត់កាត់ឆ្នោតចេញលេខ81ច្រើនហ្នឹងប៉មវា8ប៉ម1ធ្លាក់81ហើយចឹងធ្លាក់ដល់ដីលេខ0ទៀតអេប្រឆាំងចឹងទៀតបាទកូនគាត់តែអុជធុកមកគេសែងផ្លែប៉មគាត់ក៏វាដៃមកវាធ្លាក់ផ្លែប៉មចប់មកច្រើនហ្នឹងកាលហ្នឹងគេបើកអើយលេខឆ្នោតមហាសម្បត្តិហ្នឹងចឹងទៅគាត់ក៏វាដៃមកវាធ្លាក់ប៉មមកផ្លែទៅគាត់កាត់បានបងក្រាប់ប៉ម8ប៉ម1 81ចឹងគាត់ចាក់81ហើយបន្តមកគាត់ថាប៉មធ្លាក់ដល់ដីអត់មានអីប្រូលេខ0សរុប81គាត់ចាក់សរុប81ត្រូវបាន2000លុយខ្មែរកាលហ្នឹង100លុយខ្មែរគាត់ចាក់អា2លេខអា81ហ្នឹងគាត់ត្រូវបាន2000មក1000ត្រូវបានដូចជា70000អញ្ចឹងគាត់បាន410000ច្រើនហ្នឹងហើយដល់ពេលគាត់ចាក់អា3លេខចាក់ត្រូវបានដូចជាប្រហែលនេះខ្ញុំផ្លេចដូចជាបានទិញមាសអត់ប្រហែលជាច្រើនហ្នឹងគាត់មកសុំព្រះអង្គហើយអញ្ចឹងគាត់ក៏គាត់សុំព្រះអង្គមានតន់ឲ្យស្អីគាត់តែគាត់អុជធូបទៅគាត់វាដៃទៅជ្រូកផ្លែពោមគាត់ចាក់ឆ្នោតត្រូវហើយតាំងពីថ្ងៃហ្នឹងមកយាយខ្ញុំមកផ្ទះខ្ញុំរាល់ថ្ងៃហើយមកហ្នឹងមិនមែនមកធ្វើអីមិនមែនមកបង្ហើខ្ញុំមិនមែនមកធ្វើខែខ្ញុំទេគាត់មកដើម្បីបង្ហើព្រះអង្គដើម្បីសុំកតុយលេខពីព្រះអង្គហើយព្រះអង្គខ្ញុំយាយនឹងជូតឡើងសឹកខ្ញុំថាតែឈប់ជូតដល់យាយឲ្យជូតព្រះអង្គខ្ញុំព្រះអង្គស្ពន់ជូតសឹកអស់ហើយខ្ញុំទិញថ្លៃផងច្រើនខ្ញុំជៀវខ្ញុំជៀវថ្លៃផងមិនថោកទេព្រះអង្គស្ពន់ហ្នឹងណាមកអង្គឡើងជិត1000ដុល្លារច្រើនណាមាស3តឡឹងបាទកុំមកជូតព្រះអង្គខ្ញុំពេកកសែងមួយកូនអើយឲ្យទៅថាព្រលឹមឡើងម៉ោង10ឡើងមកថ្វាយអង្គមហ៎ព្រះអង្គអើយព្រះអង្គជួយឲ្យបានសេចក្តីសុខសេចក្តីសុបាយព្រះអង្គអើយកសែងមួយជូតជូតព្រះជូតឯងជូតទាំងអស់ជូតហ្នឹងមិនមែនជូតស្រឡាញ់ព្រះអង្គទេណាខ្ញុំជំរាបជូតសុំលេខឆ្នោតជូតទៅគាត់មើលឃើញអូ82អូ76អូ65ទៅចាក់ត្រូវលោតឲ្យទៅត្រូវមកអួតប្រាប់ខ្ញុំហ៎បាទឲ្យទៅត្រូវអួតប្រាប់ខ្ញុំឲ្យត្រូវអួតប្រាប់ខ្ញុំអញ្ចឹងឯងច្រឡំខ្ញុំអង្គុយទៅសោកយាយនឹងបកកែចាក់ឆ្នោតហើយអាឆ្ងាញ់តែគាត់ចាក់ឆ្នោតហើយគាត់យករ៉ាត់យោមកស្ដាប់ឆ្នោតនៅចិត្តខ្ញុំទៀតហើយបងប្អូនកូនក្មួយអ្នកដែលតន់អ្នកដែលទៅទាយខ្ញុំកាលច្រឡំខ្ញុំនៅសាដេប៉ូឆ្នាំ2002 2003ហ្នឹងគឺបងប្អូនកូនក្មួយប្រហែលជាទៅឃើញលោកយាយហ្នឹងឃើញយាយហ្នឹងហើយគាត់ទឹមខូចណាកូនគាត់ទឹមខូចជំងឺកូវីដឆ្នាំ2020គាត់ខូចនៅកូវីដហ្នឹងទេខ្ញុំស្ដាយដែរគាត់ដល់ពេលគាត់ឈឺខ្លាំងទៅគេយកទៅដាក់ start olympic ច្រឡំហ្នឹងគេដាក់start olympic គាត់ខូចនៅ start olympic ទៅបាទ
គាត់ខូចនៅស្តាតអូឡាំពិកទៅអញ្ចឹងអ្នកដែលទៅទាយការជំនាន់ខ្ញុំនៅសាដេប៉ូឃើញតែយាយយាយម្នាក់ដែលសក់សហើយលាកខោខ្មៅលាកខោខ្មៅចំណាំតែពាក់អាវវាលក្លៀកហ្នឹងដែលមកអង្គុយជូតប្រះរងហ្នឹងគឺយាយហ្នឹងហើយខូចបាត់ហើយឥឡូវខូចពីដូចជា2020បាទគាត់ខូចអាយុ8ជាងហើយបាទខូច8ជាងហើយខ្ញុំថានឹកឃើញអនុស្សាវរីយ៍ដល់គាត់ណាបាទឥឡូវមកឈប់និយាយណាកូនណាបាទមកឲ្យគេសើចគេយំគេថាឯងគ្រូមហាជុំណាមកនិយាយរឿងកតុយលេខកតុយអីណាឆ្នោតអីទៀតម៉ោងគូកតុនលៀបម៉ោង 10:50 ឥឡូវម៉ោង 10:31 សំ20នាទីទៀតតើឥឡូវចិត្តចប់ហើយតើឥឡូវនេះយើងចូលដល់ឆ្នាំជាបន្តគឺឆ្នាំរកាបងប្អូនឆ្នាំលកាណាឆ្នាំលកាគឺជាកំពូលឆ្នាំទាំង6ចុងក្រោយគេដែលរៀបសីឡើងរយៈពេល11ថ្ងៃពីថ្ងៃទី20ដល់ថ្ងៃទី31បាទថ្ងៃទី31ខែឧសភាឆ្នាំ2024អញ្ចឹងលោកអ្នកដែលកើតឆ្នាំលកាសត្វមន់នេះមិនមែនមន់ល្អមិនមែនមន់អាក្រក់ទេគឺមន់មាសមន់មាសហ្នឹងគឺតំណាងឲ្យសត្វមយូរាសត្វមយូរាហ្នឹងគឺជាសត្វហង្សទេពបានហើយយ៉ាងលឿនទៅឋានសួគ៌ហើយទទួលបញ្ជាពីទេវតាទេវតាឲ្យចុះមកវិញដើម្បីប្រទានលាភប្រទានជ័យឲ្យអ្នកសាងនៅអំពើល្អអញ្ចឹងអ្នកដែលកើតឆ្នាំលកាតំណាងឲ្យមយូរានាគភ្លើងមយូរាបានហោះឡើងឋានសួគ៌កាលណាតែបានហោះហើរបានហៃថាអ្នកកើតឆ្នាំមន់ឆ្នាំលកាទាំងអស់រីស័យឡើងហើយសាងនៅអំពើល្អទទួលបានលាភបានជ័យអញ្ចឹងអ្នកកើតឆ្នាំមន់ទាំងអស់លេខសំណាងលេខ215ពណ៌សំណាងពណ៌លឿងអញ្ចឹងអ្នកកើតឆ្នាំមន់លេខសំណាងលេខ215ពណ៌សំណាងពណ៌លឿងអញ្ចឹងកូនចៅទាំងឡាយណាដែលកើតឆ្នាំមន់សូមលោកអ្នកខមមិនលេខ215ហើយแชร์វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ215លេខ215គឺជាលេខនាំលាភនាំសំណាងដល់កូនចៅទាំងឡាយណាដែលកើតឆ្នាំមន់ណាបាទបងប្អូនកើតឆ្នាំមន់ខមមិនលេខ215แชร์វីដេអូគ្រូមហាជុំដាក់លេខ215នាំលាភនាំជ័យនាំសុខនាំចម្រើនរកស៊ីមានបានហើយពណ៌សំណាងពណ៌លឿងពាក់ឲ្យពណ៌លឿងទៅបានសុខបានចម្រើនហើយស្អែកនឹងអញ្ចឹងពីថ្ងៃនេះរហូតដល់ថ្ងៃទី31ពីថ្ងៃនឹងហ្នឹងរហូតដល់ថ្ងៃទី31ខែឧសភាអ្នកដែលកើតឆ្នាំមុនគឺរីស័យឡើងខ្លាំងមែនតើណារកអីក៏បានធ្វើអីក៏បានកាក់អុបរីកចម្រើនលុយហូរចូលដុល្លារហូរចូលទួនទួនគ្នាអញ្ចឹងអ្នកដែលកើតឆ្នាំមុនទាំងអស់ខមមិនលេខ215ស្អាវីដេអូ3ដងដាក់លេខ215ណាបាទហើយការ live របស់ខ្ញុំនៅក្នុងរាត្រីនេះគឺมันបន្តទៅមុខទៀតទេដោយសារតែវិគិនៅនឹងម៉ោងគោះកតុនលៀបហើយអញ្ចឹងបងប្អូនពេលមើល live ខ្ញុំចប់បងប្អូនទៅគោះកតុនលៀបដូចគ្នាក្នុងកាយវិការមួយការគោះកតុនលៀបនេះគឺมันមានរឹសទឹះទេទឹះដែលគោះកតុនលៀបល្អបងប្អូនត្រូវតែទៅអង្គុយទល់មុខជំនាញផ្ទះហើយយកឈើយកឈើពីរមកគោះឈើមួយបងប្អូនអត់ឲ្យមានចលនាដាច់ខាតឈើមួយគឺត្រូវដាក់ឲ្យជាប់នឹងឥដ្ឋជាប់នឹងដីឈើមួយទៀតគឺយកមកគោះបាទគោះរយៈពេល45នាទីចាប់ពីម៉ោង 10:50 នាទីដល់ម៉ោង 11:35 អញ្ចឹងគោះរយៈពេល45នាទីហើយបួងសួងសុំបំងប្រាថ្នាទៅលោកអ្នកចង់បានអីសុំនឹងទៅហើយលោកអ្នកមានគ្នាច្រើនចែកគ្នាគោះម្នាក់10នាទីម្នាក់10នាទីហើយម្នាក់អត់គ្នាគោះម្នាក់ឯងទៅខ្ញុំយកនេះក៏គោះម្នាក់ឯងដែរគ្មានណាជួយគោះដេកលក់ឲ្យពួកហ្នឹងហ៎បាទហើយខ្ញុំគោះក៏ខ្ញុំយកលៀបតែឯងដែរអាណាមិនជួយគោះអត់លៀបបាទប្រាប់ត្រង់អញ្ចឹងហ្មងអញ្ចឹងហើយបើគោះខ្ទុនលៀបប្រាប់ប្តីឲ្យដឹងផងឯអ្នកខ្លះអត់ប្រាប់ប្តីឯងគោះគោះប្តីមករករឿងបាទថាឈួតអត់ទេណាប្រាប់ប្តីបងយកនឹងអូនគោះខ្ទុនលៀបឲ្យបងឯងកុំថាឲ្យអូនឈួតណាបាទអញ្ចឹងដោយសារជាបបពិសោធន៍បងប្អូនមួយចំនួនគោះខ្ទុនលៀបគាត់អត់ហ៊ានប្រាប់ប្តីគាត់លាក់គាត់លៀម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 អញ្ចឹងគាត់លាក់លៀមដើម្បីអីគាត់ដល់ពេលគោះគោះគោះប្តីមកពីក្រោយវាក់អឺតដាច់ដាច់អ្នកខ្លះគោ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 ះប្តីមកវាក់អឺភ្ញាក់ប្រើពាក្យអសរោះប្រើពាក្យអសរោះគឺដាច់លៀបដាច់សំណាងណាណាអេអាលីនដាអត់ដឹងទេកូនអាលីនដាគោះខ្ទុនលៀបកូនគោះខ្ទុនលៀបយកលុយយកហេងយកការងារណាកូនណាបាទជូនពរសុខសប្បាយទាំងអស់គ្នាកូនចៅណាខ្ញុំសូមជម្រាបលាបងប្អូនទាំងប៉ុណ្ណឹងចុះសូមជូនពរអាយុវណ្ណៈសុខៈពលៈចូលមានមកកូនចៅកុំបីឃ្លៀងឃ្លាតឡើយសូមជូនពរសុខសប្បាយកាក់កប់ទាំងអស់គ្នាហេងហេងណាបាទគោះខ្ទុនលៀបអុចធុកអត់ចង់អុចក៏អុចចង់អុចក៏ហៃតើស្រែកចិត្តប៉ុន្តែបើមានធុកបើករាសីមានឈុតប្រមូលទ្រពបើករាសីដុតបានដុតចុះណាបាទអញ្ចឹងអរគុណណាខ្ញុំសូមជម្រាបលាជូនកូនចៅប៉ុណ្ណឹងណាអូសភ័នសាយ I believe teacher okay thank you so much don't be you successful good luck good time បាទកូនពើឌីអូកូនពើឌីអូមិនតាន់គេទេកូនគោះទងលៀបយកហេងកូនណាអាំកូនឆាប់ភ្ញាក់ពីព្រឹកអញ្ចឹងសូមជម្រាបលាកូនចៅណាជូនពរសុខសប្បាយ